រាបសួរបងប្អូនទាំងអស់គ្នា ថ្ងៃនេះនាទីសុខភាពនិងសម្រស់សូមពំនាំនៅបន្លែម្យ៉ាងចានេះគេហៅថា ស្ពៃខេលី ស្ពៃខេលីគឺជាបន្លែស្លឹកបៃតង ដែលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងត្រូវបានគេចាត់ទុកថាជា super food មួយប្រភេទដែលមានអត្ថប្រយោជន៍ជាច្រើនក្នុងនោះសម្បូរទៅដោយវីតាមីននិងសារធាតុខនិជហើយវីតាមីនទាំងនោះគឺមានដូចជាវីតាមីន A វីតាមីន C និងវីតាមីន K ជួយបង្កើនប្រព័ន្ធភាពស៊ាំដោយសារតែមានវីតាមីន C និងសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ស្ពៃខេលីជួយការពាររលាកនិងជំងឺផ្សេងផ្សេងល្អសម្រាប់បេះដូងស្ពៃខេលីមានជាតិសរសៃ fiber ដែលជួយកាត់បន្ថយកូលេស្តេរ៉ុលហើយនឹងជួយបន្ថយហានិភ័យនៃជំងឺបេះដូង ជួយរក្សាឆ្អឹងដោយសារតែមានកាល់ស្យូមនិងវីតាមីន K ស្ពៃខេលីជួយពង្រឹងឆ្អឹងនិងការពារជំងឺពុកឆ្អឹង ជួយសម្រកទម្ងន់ស្ពៃខេលីមានកាឡូរីទាបប៉ុន្តែមានជាតិសរសៃខ្ពស់ធ្វើឲ្យអារម្មណ៍ឆ្អែតបានយូរនិងល្អសម្រាប់អ្នកចង់គ្រប់គ្រងទម្ងន់ល្អសម្រាប់ស្បែក